ជាតរិដ្ឋសិល្ហជនជាទីមេត្រីយើងចេញពីរឿងរ៉ាវក្នុងស្រុកចាប់អារម្មណ៍តែក្រៅប្រទេសវិញម្ដងដែលផ្ដាមដំបងនេះគឺតកតងទៅនឹងតារាចម្រៀងចិត្តមួយរូបគឺលោក Michael Wong គឺគាត់បានបង្ហោះរូបភាពជាមួយនឹងឪពុករបស់គាត់នៅមុខប្រាសាទអង្គរវត្តនៅក្នុងទិវិយគុណឪពុកចាំដឹងថាតើរូបភាពនោះជាស្ថិតនៅចំណុចណានៅក្នុងប្រាសាទអង្គរវត្តយើងទៅទស្សនាទាំងអស់គ្នា នៅថ្ងៃទី20ខែមិថុនាកន្លងទៅនេះគឺជាទិវាគុណឪពុកឬក៏ Happy Father's Day នៅក្នុងបណ្ដាញសង្គមមិនថា Instagram, YouTube, ជាពិសេសគឺ Facebook ឬក៏បណ្ដាញសង្គមផ្សេងទៀតនោះទេគឺមានការចែករំលែករូបភាពរបស់ខ្លួនជាច្រើនមិនថាប្រជាប្រដ្ឋសាមញ្ញឬក៏ក្រុមសិល្បៈកោសិល្បៈខាងនេះនោះទេនៃជុំវិញពិភពលោកសត្វតានបង្ហោះរូបភាពជាមួយនឹងឪពុករបស់ពួកគេអមដោយសារឃ្លីសរសេរថារីករាយទិវាគុណឪពុក ឬ Happy Father Day តាមមានឬមួយដែលអ្នកគមត្រូវកម្ពុជាមានការស្រឡាញ់ពេញចិត្តយ៉ាងខ្លាំងនោះគឺតារាចម្រៀងចិនដល់ល្បីឈ្មោះម្នាក់ដែលគ្រប់គ្នាបានស្គាល់គាត់ថាជាម្ចាស់បទចម្រៀង Fairy Tale គឺលោក Michael Wong បានបង្ហោះរូបភាពមួយសัญลักษณ์ជាមួយនឹងអបអររបស់គាត់ហើយរូបភាពនោះគឺច្បាស់100%គឺស្ថិតក្នុងតំបន់អង្គររបស់ប្រទេសកម្ពុជាតែម្ដងនៅក្នុងរូបភាពនោះលោកបានសរសេរជាមួយនឹងឃ្លឹមថា ពេលវេលាធ្លាប់ឆ្លងកាត់ដែលកន្លងផុតទៅជាងគ្រុបគ្នា subset តែមានឆាកជីវិតមិនដូចគ្នានោះទេត្រូវតែធ្វើជាពន្លឺដែលនៅក្បែរខ្លួនលោកពុកជីនិចសូមជូនពរដល់ឪពុកទាំងអស់នៅលើពិភពលោករីករាយទីវាគុណឪពុកសូមមានសុខភាពនិងសុខភាពល្អសូមជម្រាបជូនផងដែរថាបន្ទាប់ពីលោក Michael Wong គឺបានបង្ខោះរូបភាពនោះមិនទាន់បានតាមមាណនីតិផងអ្នកគមត្រូកម្ពុជាជាច្រើន បានចុះទៅបញ្ចេញនៅមតិយោបល់ថ្លៃអំណរគុណលោក Michael Wong ដែលបានជួយផ្សព្វផ្សាយកេរមរតកខ្មែរតាមរយៈរូបភាពទៅកាន់ពិភពលោកទាំងមូលគួររំលឹកផងដែរថាតារាចម្រៀងដ៏ល្បីប្រចាំប្រទេសចិនលោក Michael Wong គឺបានធ្វើដំណើរមកកំសាន្តបែបឯកជនរបស់ខ្លួនជាមួយនឹងគ្រួសារមកលេងទឹកដីអង្គរខេត្តសៀមរាបកាលពីថ្ងៃទី15ខែមេសាឆ្នាំ2019កន្លងទៅនេះ មិនតែប៉ុណ្ណោះលោកបានបង្ខំរូបជាច្រានសัญลักษณ์អំជាមួយនឹងពាក្យសាសនាមិនដាច់ពីមាត់ក្រោយពីបានដើរលេងលើលើទឹកដីដ៏អស្ចារ្យនេះថែមទៀតផង